សួរលោកអ្នកនាងដែលកំពុងស្ដាប់ព័ត៌មានរបស់វិរីជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី 20ខែកុម្ភៈឆ្នាំ2017នេះរួមមានរដ្ឋសភាអនុម័តច្បាប់គណៈបញ្ញយោបាយទាំងជំរងចម្រាស់ដោយគ្មានវត្តមានបកប្រឆាំងគណៈបកប្រឆាំងថាការធ្វើវិសោធនកម្មច្បាប់គណៈបញ្ញយោបាយបង្កបែកបាក់ជាតិយ៉ាងធ្ងន់ធ្ងររួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ បានលំដាប់តទៅនេះខ្ញុំបានញឹមសុខុនសូមជូនព័ត៌មានពិស្ដារដ្ឋសភាកម្ពុជាបានអនុម័តច្បាប់ស្ដីពីគណៈបញ្ញយោបាយដែលរងការរិះគន់និងជំរងចម្រាស់ដោយគ្មានវត្តមានតំណាងរាជគណៈបកប្រឆាំងនៅព្រឹកថ្ងៃនេះការកែច្បាប់ស្ដីពីគណៈបញ្ញយោបាយនេះត្រូវបានគ្រប់គ្រងដោយសមាជិកសភា មកពីគណៈបព្វជិយុនកម្ពុជា66ឬ66សំឡេងដែលចូលរួមប្រជុំនៅព្រឹកថ្ងៃនេះអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបានមានប្រសាសន៍ថាច្បាប់នេះបានចែងជាការប្រញាប់ហើយរដ្ឋសភានឹងបញ្ជូនទៅព្រឹទ្ធសភានៅថ្ងៃដដែលនេះផងដែរចំពោះអវត្តមានរបស់គណៈបព្វប្រឆាំងនៅក្នុងកិច្ចប្រជុំអនុម័តនេះលោកលេងពេញឡុងបានចាត់ទុកថាគណៈបព្វនេះគ្មានចេតនានៅក្នុងការសន្ទនាជាមួយនឹងគណៈបកកណ្ដាលអំណាចនិងបង្កើតព្រឹត្តិការណ៍ដ
ដែលបានចូលរួមក្នុងការប្រជុំនៅក្នុងទីក្រុងភ្នំពេញដើម្បីកែច្បាប់គណៈបកនយោបាយតាមការស្នើសុំរបស់បកកណ្ដាលនោះដោយថាការកែច្បាប់នោះនឹងបង្កឲ្យបែកបាក់ជាតិផ្ទុយនឹងរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញបានចែងថាកម្ពុជាអនុវត្តគោលនយោបាយប្រជាធិបតេយ្យសេរីភាពបកក៏ប៉ុន្តែក្រុមអ្នកតាមដានសង្គមនិងអ្នកនយោបាយជាច្រើនបានចាត់ទុកច្បាប់នេះថានឹងនាំឲ្យកម្ពុជាទៅរករបបឯកបក នៅថ្ងៃទី20ខែកុម្ភៈនេះរដ្ឋសភាបានបើកកិច្ចប្រជុំពេញអង្គដើម្បីពិនិត្យនិងអនុម័តទៅលើសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដែលស្នើឡើងដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏ប៉ុន្តែមានតែតំណាងរាជគណៈបកប្រជាជនកម្ពុជា63រូបចូលរួមប្រជុំក្នុងចំណោមសមាជិកសភាសរុប123រូប មុនមួយថ្ងៃនៃកិច្ចប្រជុំសភាពេញអង្គនេះគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយលើកឡើងថាមូលហេតុដែលតំណាងរាជរបស់ខ្លួនមិនចូលរួមអនុម័តលើសេចក្តីស្នើច្បាប់នេះបកប្រឆាំងអះអាងថាខ្លឹមសារច្បាប់ថ្មីនេះបង្កឲ្យបែកបាក់ជាតិយ៉ាងធ្ងន់ធ្ងរផ្ទុយនឹងគោលការណ៍ប្រជាធិបតេយ្យសេរីភាពផ្ទុយនឹងឆន្ទៈប្រជាពលរដ្ឋខ្មែរនិងថាធ្វើឡើងជាប្រញាប់ប្រញាល់ហើយអាចយកមកប្រើប្រាស់ដើម្ប
ពីបកកណ្ដាលអំណាចនិងកំពុងតែនីតិខ្លួននៅក្រៅប្រទេសនោះបានប្រើបណ្ដាញសង្គមរិះគន់ធ្ងន់ធ្ងរថាច្បាប់នៅប្រទេសកម្ពុជាសពថ្ងៃគឺតាក់តែងឡើងដោយរដ្ឋសភាទីមុងតាបញ្ជាជនប្រដាច់ការដោយមិនមានការជជែកពិភាក្សាត្រឹមត្រូវរវាងមតិភាគច្រើននិងមតិភាគតិចហើយច្បាប់នោះគឺគ្រាន់តែធ្វើឡើងដើម្បីពង្រីកអំណាចផ្ដាច់ការនិងការពារផលប្រយោជន៍នៃក្រុមមួយក្តាប់តូចដែលគេប្រវ័ញ្ចប្រយោជន៍ជាតិ នឹងប្រយោជន៍ប្រជារាស្ត្រទូទៅនោះក្រោយពីចូលអនុម័តច្បាប់នេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានការពារថាច្បាប់ស្តីពីគណៈបកនយោបាយចាស់មានលក្ខណៈខ្វះចន្លោះលោកថាការស្នើធ្វើវិសោធនកម្មថ្មីនេះដើម្បីតម្រង់ទិសគណៈបកនយោបាយផ្សេងទៀតឲ្យប្រកួតប្រជែងបែបប្រជាធិបតេយ្យនិងនីតិរដ្ឋ ដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យពង្រឹងនីតិរដ្ឋហើយតម្រង់ទិសឲ្យគណៈបកនយោបាយគ្រប់ឲ្យបានត្រឹមត្រូវទៅតាមគោលការណ៍ច្បាប់នោះទើបការអនុវត្តការប្រកួតប្រជែងនោះវាមានតម្លាភាពវាមានលក្ខណៈមានក្របខ័ណ្ឌត្រឹមត្រូវណាមិនងាយងាយអញ្ចឹងអានឹងរឿងតែប៉ុណ្្នឹងទេក៏ប៉ុន្តែសម្រាប់នយោបាយរដ្ឋបាលអង្គការឃ្លាំមើលការបោះឆ្នោតខំហ្វ្រេនលោកកុលបញ្ញាបានលើកឡើងថាច្បាប់ថ្មីនេះបានដាក់សម្ព
ហើយបង្កផលប៉ះពាល់ដល់ភាពត្រឹមត្រូវនៃការបោះឆ្នោតនាពីខាងមុខ
មិត្រាប៉ែតសុភុំបីនេះច្បាប់ថ្មីនេះចែងថាក្រសួងមហាផ្ទៃសម្រេចផ្អាកសកម្មភាពរបស់គណៈបញ្ញុបាយនោះជាបណ្ដោះអាសន្ននៅក្នុងរយៈពេលជាក់លាក់ប៉ណ្ដឹងទៅតុលាការដើម្បីរំលាយគណៈបញ្ញុបាយនោះក្នុងករណីកំហុសមានលក្ខណៈធ្ងន់ធ្ងរមិត្រាប្រមួយចែងពីទូកំហុសថាគ្រប់គណៈបញ្ញុបាយមិនត្រូវធ្វើសកម្មភាពណាមួយធ្វើឲ្យមានអបគុំដែលនាំឲ្យអន្តរាយដល់ឯករាជ្យជាតិនិងបូរណភាពទឹកដីមិនត្រូវធ្វើវិធ
ដល់សន្តិសុខនៃរដ្ឋមន្ត្រីបង្កើតកម្លាំងប្រដាប់អាវុធនិងមន្ត្រីធ្វើការញញឹមដែលអាចនាំឲ្យបែកបាក់ជាតិការពីថ្ងៃទី17ខែកុម្ភៈសម្ព័ន្ធកំណែទម្រង់កម្ពុជាឆ្នោតនិងក្រុមអង្គការសង្គមស៊ីវិលបានចេញសេចក្តីថ្លែងការណ៍រួមឆ្នោតរដ្ឋសភាអនុម័តសេចក្តីស្នើច្បាប់នេះដោយបង្ហាញពីការព្រួយបារម្ភថាការឲ្យអំណាចទៅក្រសួងមហាផ្ទៃបញ្ឈប់ឬក៏ផ្អាកសកម្មភាពគណៈបកដែលប្រកួតប្រជែងអាចធ្វើឲ្យការ
ដែលបានដឹងទៀតថាការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់នេះនឹងឈានទៅដល់ការលុបបំបាត់ឆន្ទៈនយោបាយរបស់ប្រជាពលរដ្ឋដែលផ្ដល់ឲ្យតំណាងជាប់ឆ្នោតរបស់ខ្លួនតាមរយៈការបោះឆ្នោតនិងឈានទៅរំលាយនៃអាសនៈជាអ្នកតំណាងរាស្ត្រសមាជិកប្រសិទ្ធិនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ ដំណាងរាស្ត្រសៀមនៅបីសិទ្ធិមនុស្សក៏បានរិះគន់ការស្នើធ្វើវិសោធនកម្មស្ដីពីគណៈបកនយោបាយនៅកម្ពុជានេះថា ការណមច្បាប់នេះអាចនឹងជាសញ្ញាដល់មរណភាពដល់ប្រជាធិបតេយ្យនៅកម្ពុជាហើយថាវាកំពុងជំរុញប្រទេសកម្ពុជាទៅជាគណៈបតិមួយនិងធ្វើឲ្យបែកបាក់ទាំងស្រុងនៅភាពស្របច្បាប់នៃការបោះឆ្នោតប្រហាក់ប្រហែលគ្នានេះដែរសមាជិកសភាសហរដ្ឋអាមេរិកនិងជាសហប្រធាននៃក្រុមដំណាងរាស្ត្រទទួលបន្ទុកប្រទេសកម្ពុជាលោក អឡែនលូវិនថលបានប្រតិកម្មតបទៅនឹងគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបណ្ឌិតយោបាយថាច្បាប់នេះនឹងបើកសិទ្ធិរដ្ឋាភិបាលមានអំណាចកាន់តែខ្លាំងឡើងក្នុងការរៀបរៀងគណៈបណ្ឌិតយោបាយដទៃមិនឲ្យធ្វើនយោបាយលោកថាពេលច្បាប់នេះត្រូវបានអនុម័តវាជាគ្រោះថ្នាក់មួយដល់ប្រជាធិបតេយ្យនៅកម្ពុជានេះឯកទេសវិទ្យាសាស្ត្រនយោបាយនិងអភិបាលកិច្ចលោកមណ្ឌិតចាន់វិបុលបានបង្ហាញទស្សនៈនៅលើបណ្ដាញសង
ដើម្បីបំរើផលប្រយោជន៍របស់ខ្លួន បាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតដែលដឹងថាមន្ត្រីជាន់ខ្ពស់គណៈបព្វជិជនកម្ពុជាលោកឈៀមយៀបកំពុងតែសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យមួយក្នុងរាជធានីភ្នំពេញដោយសារតែមានជំងឺដាច់សរសៃខួរក្បាលនេះបើតាមអ្នកនាំពាក្យរដ្ឋសភាអ្នកនាំពាក្យនិងជាអគ្គលេខាធិការរដ្ឋសភាលោកលេងពេញឡុងបានប្រាប់វីឌីនៅថ្ងៃច័ន្ទនេះថាលោកឈៀមយៀបមានជំងឺលើសឈាម ហើយកំពុងតែសម្រាប់ព្យាបាលជំងឺនៅបន្ទប់សង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែតចំនួន4ថ្ងៃមកហើយប៉ុន្តែលោកថាជំងឺរបស់លោកជាមយៀបបានធូរស្រាលហើយលោកលេងពេញឡុងបន្តទៀតថាប្រហែលជា3ថ្ងៃទៀតលោកជាមយៀបអាចនឹងចេញពីបន្ទប់សង្គ្រោះបន្ទាន់វិញលោកជាមយៀប ជាប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មនៃរដ្ឋសភាលោកជាមយៀបត្រូវបានរងការរិះគន់ថារថយន្តរបស់លោកបានបង្កគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យពលរដ្ឋស្លាប់ម្នាក់និងរងរបួសធ្ងន់ម្នាក់ទៀតកាលពីខែវិច្ឆិកាឆ្នាំ2013ក្រោយពីការហេតុនេះភ្លាមៗគេមិនឃើញសមត្ថកិច្ចចាប់រថយន្តលោកជាមយៀបទីហើយតុលាការក៏មិនបានចោទប្រកាន់លោកផងដែរ លោកនាយកស្ដាប់ជីទីមិត្រីព័ត៌មានដាច់ឡែកមួយទៀតឲ្យដឹងដែរថាមន្ត្រីកម្ពុជានិងឡាវចាប់ផ្ដើមជជែកស្វែងរកដំណោះស្រាយជុំវិញការខ្វែងគំនិតគ្នាចំពោះការសាងសង់ផ្លូវនៅតាមបន្ទាត់ព្រំដែនហើយត្រូវកម្លាំងកងទ័ពឡាវរៀបរៀងតាំងពីថ្ងៃទី7ខែកុម្ភៈមក វរៈការពីព្រំដែនមរយមួយឲ្យដឹងថាកម្លាំងទាហានឡាវនៅបន្តបន្ថែមកម្លាំងមកបន្ទាត់ព្រំដែនប្រមាណជា400នាក់ ដោយពង្រាយចាប់ពីចំណុចកោះវរៈ21ត្រើយម្ខាងទន្លេសេសានទឹកដីឡាវខាងដោយឡែកកម្លាំងមួយចំនួនទៀតមកឈរជើង
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅកម្ពុជាប្រដាប់ដោយអាវុធរារាំងមិនឲ្យទីហ៊ាននិងកងវិស្វកម្មកម្ពុជាធ្វើផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែនចំណុចអូតាឡាវខេត្តស្ទឹងត្រែងនេះបតាមគេហទំព័ររបស់អគ្គស្នងការដ្ឋាននគរបាលជាតិ គេហទំព័រដដែលឲ្យដឹងទៀតថាមន្ត្រីជំនាញកម្ពុជានឹងឡើងនឹងប្រជុំពិភាក្សាគ្នាដើម្បីដោះស្រាយបញ្ហានេះចាប់ពីថ្ងៃទី20ខែកុម្ភៈនេះរហូតដល់ថ្ងៃទី23ខែដដែលសមាជិកកម្ពុជាអះអាងថាឡាវបានកាន់អាវុធចូលមកក្នុងទឹកដីកម្ពុជាហើយពេលដែលកម្ពុជាណែនាំមិនឲ្យយកអាវុធចូលពួកគេមិនព្រមទេដោយបញ្ជាក់ថានេះជាបញ្ហា របស់ថ្នាក់លើសំទុះនេះជាបញ្ជារបស់ថ្នាក់លើបច្ចុប្បន្នភៀកគីកម្ពុជានឹងបន្តសម្រេចសម្របសម្រួលបណ្ដើរធ្វើបណ្ដើរហើយខាងកងកម្លាំងវិស្វកម្មបានបន្តការស្ថាបនាផ្លូវយុទ្ធសាស្ត្រខ្សែក្រវ៉ាត់ព្រំដែនពីចំណុចដុងក្រឡក្រុងស្ទឹងត្រែងដល់ចំណុចអូតាឡាវក្នុងស្រុកសៀមប៉ាង បានប្រវែងប្រមាណជា157គីឡូម៉ែត្រលើផែនការអនុវត្តពី257គីឡូម៉ែត្របាទលោកនាងស្រីជាទីមេត្រីតេតិនតនឹងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅវិញដឹងថាអ្នកមានចំនួនដីធ្លីនៅសហគមន៍បរិយាឡានិងបង្កក់បានបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដើម្បីទាមទារឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សអាត់ហុកបូរូមន្ត្រីកោជបលោកនីចរិយាសកម្មជនបង្កក់អ្នកស្រីទីបនី ទីមទីរោគយុតិធធការណីបាញ់សម្រាប់លោកកែមលីនិងទីមទីឲ្យតឡាកាតម្លាក់ចោលការចោលប្រកាន់ទៅលើលោកកឹមសុខផងដែរយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅសប្តាហ៍នេះដែរពួកគេអំពីវនីវឲ្យរដ្ឋាភិបាលដោះលែងដោះស្រាយបញ្ហាដែលកើតឡើងនៅក្នុងសង្គមដោយថាជាជាងចាប់អ្នករិះគន់ដាក់គុកកញ្ញាខាន់លក្ខណារាយការណ៍បន្ថែម សកម្មជនដីធ្លីដែលធ្វើយុទ្ធនាការឲ្យខ្មៅសុំឲ្យដោះលែងអ្នកដែលកំពុងកើតឡើងនៅក្នុងសង្គមដោយថាជាជាងចាប់អ្នករិះគន់ដាក់គុកហើយមិនស្វែងរកដំណោះស្រាយតំណាងសហគមន៍បរិយាឡាអ្នកស្រីសសនមានប្រសាសន៍ថាការមិនដោះស្រាយបញ្ហាដែលកើតមាននៅក្នុងសង្គមហើយបែរជាចាប់អ្នករិះគន់ដាក់គុកនេះមិនមែនជាដំណោះស្រាយនោះទេអ្នកស្រីថារដ្ឋាភិបាលគួរតែធ្វើការពិចារណាចំពោះពាក្យរិះគន់ទាំងនោះអ្នកស្រីអំពាវនាវឲ្យរដ្
ตลาการนั่งหายเสียใจเอาแต่เห็นตาฟอดลักษณะดักน้องคือแต่ประชมมุกจมวยหนึ่งกุ๊กอันนี้จะรูปเพียบมวยจัดรุ่นไอ้ทางการแต่ขอไอ้วีอัดทำถือแต่แม่ปุ้ยย่อมอะไรย่อมรองปิดพอได้เงาตลาการแต่งแต่เรียบปัวแต่งแต่จับดักกุ๊กได้ที่ไปยึดติดตัวจังปุ้ยย่อมมีอะไรมวยถ้าชื่อจับเหมือนเต้นเนี่ยน้องเพี้ยขณะปะประชิดจนกัมพูชีลูกศกอีสานฉันเจ้าการเลือกล่างระบอบเนี่ยพมดาวแท้วิธีนาการกันลองหมอกเชี่ยจินนาการระบอบตลาการ การเงินก้อนบริจิลาการเงินก้อนบังปะมูลายได้ก้อนเถื่อไอ้ไฟโหดดอนมุกอันไหนคนทำเงียบเกียร์ปรีตอนทำไมไอ้ดอกเล้งเรื่องนี้ดอกมันจังเดียบบอกโอนเธอประมาณสามเทียนนั่งเขาเรียกดอกอะไรไงที่ตัวโจตามเพลินนะเวทเตยเจงตามเพลินนั่งบอกโอนมาฉันนู้นแต่ตอนนั่งบัดละเมอเซ็งเซ็งนี่คือตลาดการจะเซ็งได้ก้าทำไมคุ้มครูนไอ้บอกโอนแต่เลือกปัดดาทำไมลุกได้ก้าทำไมก้าบอกจอกดอกเล้งเวทดอกเล้งจะตามได้ก้าตลาดการบอกทำลุกตลาดการนะก็เซ็งได้ก
khung khuôn tự đoàn lên tam đại ca nông cả là cả nông tầm mấy ao miền đại ca tự đoàn lên bằng việc tình luôn thế đấy bộ bọn ôn từ lưỡi quan đàng mông nâng lưỡi trầm năm đọc năm mà phải năm đến toàn tình đây cho tình yêu cát ngày chàng bỏ mai sập đàn đi phụ kê mình bàn sai to và rồi thưa cả hai cái bốn đôi pe còn lòng một nụ tế tại phụ kê bàn nòng khné thưa bị thi bài sát na đào những môn bờ sông sột mốn tầm mấy ưu tư cơ so họ bọn tiếng nốt tại ai lục mình đặt cài lấy nâng ai họ bọn tiếng o đại phụ kê bàn thưa ní bàn tự đó nhà cho bọn tình yêu kia ở chạm miên sợi phết chụp chôm cầm cửa xa vần nơi thay chân tìm một thầy khai công phe ní chỉ sập đà tì sai sập pi hỏi đại sự cam chôn đại thủy mình tây sang công si vơ nâng bờ chia bờ ruột thưa cho tình yêu cả ai khăm ấy đam bay tìm tì ở đà lấy mình tây sinh mình nốt ad hoc buồn rúm mình tây cầu chụp bó lục ní chả được giá sự cam chôn bằng cọ nè sợi tệ bằng ní nâng tìm tì rằng cho tệ thua cả lần này sầm lấp lỗ cảm lầy nhóm khăn lẹ cana ví dụ đi phnom penh บาลูนิสซาจิติมิตรัยเมติบีมิรูปได้ทลวบกาปีกระไดเอกนาปาประชังบันดาปิสนาสมกาปีลุกกำซอกในดาวมสัปดาห์นี้กลายปีเนวิพิรูปนุสนาสมเอาช่วยกาปีตามประชบับเนี่ยคลอมเมืองหลังทัติบายปัญญาสุกุมลุกกำซอกได้เกสกอลตามประเจียการิกุนจำนวนควักฮาตบอร์ทัติบาตระบันตลากาคุมคลุนในปุ่นตะนีกีปริโซกาปีไงซอก ថ្ងៃទី17កុម្ភៈបន្ទាប់ពីលោកចូលបំភ្លឺតាមបណ្ដឹងរបស់មេធាវីកាលពីក្តីឲ្យលោកនីរមត្រីហ៊ុនសែនមេធាវីជុងជុងនេះប្រាប់វីយូឌីថាសាលាដំបងរាជធានីភ្នំពេញបានទទួលយកសំណើរបស់លោកដែលស្នើសុំការពីក្តីឲ្យលោកកំសុកនៅព្រឹកថ្ងៃច័ន្ទនេះហើយលោកបន្តថានៅរសៀលថ្ងៃនេះលោកនឹងទៅជួបលោកកំសុកនៅពន្ធនាគារដើម្បីជជែកគ្នាពីសំណុំរឿងដែលមេធាវីរដ្ឋាភិបាលប្តឹងអ្នកវិភាករូបនោះ ลูกทาดำเนินการดำบงตรสนาส้มออยโกนกระไดลูกบานในกราคมเชียบนอซันโดยทาโกนกระไดลูกมีนสุดกาปีคลุ้นตามเพลจบับกาปีไทยตีดับประมวยไข่กบเพียนี้ลูกกำศบานดับส้มบัญญีปีลโจลเตอร์บังพลื้อในตลาดกาตามในกาบังควบโดยทามันตวนมีนมีตีวิกาปีกระไดก็ปัญไตตลาดกาบานจรานเจ้าสำนานีกาปีไปทำไมดีลูกกิตติก มีทวีกาฟีออยโลกนิรอมไตรฮุนไซน์บานประดังโลกกำซอกปีสำนอมเรืองสำนอมเรืองตีมวยประดังโลกกำซอกท่าบานอาธาธิบายเจ้าประกันกระนาปะปฏิจุนการปิจิธาจีเนสำลับโลกแกมไลด้อยเหมือนเมียนมูลฐานนั่งเตรียมเตียสำนองจึงวิจัดหาสมเมินเวลาบันดังมวยการในเตี้ยประดังโลกกำซอกท่าเจ้ารถทับอยู่บ้าท่าจีเนรีบจอมประปวนมวยดามใบสำลับมนุษย์ ហើយរកមុខឃាតកោមិនឃើញនិងទីសំណងជំងឺចិត្តដប់លៀនរៀលផងដែរលោកនាយកស្ដាប់ជីទីមិត្រីប្រជាពលរដ្ឋនៅខេត្តរមៀនជ័យព្រួយបារម្ភគ្មានលំនៅឋាននិងដីធ្វើកសិកម្មដោយសារតែក្រុមហ៊ុនចិនមានគម្រោងបិទទំនប់ទឹកធ្វើវារីអគ្គិសនីនៅរដូវវស្សាខាងមុខ ขณะได้ลายโทมันตวนปอดสำนองดอกปุกีเนี่ยพุ่มอาอังทาบานอัญญาโทสัญญาดอกสายสำนองกบันตายบดอดปีนี้ปุกีอาอังทามันเมียนลำนอสายนาลอยโลกโบสวีรีกาปวนปีนี้ปีไข่สิมรีบ ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីទំនប់វារីអគ្គិសនីរបស់ក្រុមហ៊ុនចិនហ៊ីណូហៃត្រូនៅខេត្តដរមានជ័យស្នើឲ្យអាជ្ញាធរខេត្តនេះពន្យល់ដោះស្រាយសំណងដល់ពួកគាត់ដោយអះអាងថាការអូសបន្លាយនេះធ្វើឲ្យពួកគាត់ប្រឈមបាត់បង់លំនៅឋាននិងដំណាំកសិកម្មតំណាងពលរដ្ឋនៅភូមិទំនប់ថ្មីឃុំត្រពាំងតៅស្រុកអន្លង់វែងលោកវ៉ាន់ពិសិដ្ឋប្រាប់ VOD នៅថ្ងៃនេះថាក្រុមហ៊ុនចិនហ៊ីណូហៃត្រូមានគម្រោងបិទទំនប់វារីអគ្គិសនីនៅរដូវវស្សាខាងមុខនេះដែលលោកថាលំនៅឋាននិងដំណាំកសិកម្ម របស់ពលរដ្ឋរាប់រយគ្រួសារប្រឈមនឹងលេចលង់និងខូចខាតលោកបន្តថាពលរដ្ធជាងកៅសិបគ្រួសារបានដាក់លិខិតទៅអភិបាលខេត្តរតនមានជ័យលោកសរថាវីនិងស្ថាប័នមួយចំនួនទៀតឲ្យជួយពន្យល់ដោះស្រាយសំណងពីផលប៉ះពាល់តាមភាពជាក់ស្ដែងឲ្យបានមុនរដូវវស្សាដើម្បីពួកគាត់យកធ្នូនោះទៅដោះដូរដីនៅកន្លែងផ្សេងបាទតែនោះគឺទុករីហើយទុករីហើយនឹងគេបាត់ទៅខែខាងមុខនេះឯងដល់ពេលខែវស្សាវានឹងស្ទះទឹកដល់ទឹកនឹងវាអាច
ដំណាងពលរដ្ឋមរូបទៀតនៅភូមិចាស់ឃុំលំតងលោកពេញលីមឲ្យដឹងថាអាជ្ញាធរបានសន្យាផ្ដល់សំណងតាមភាពជាក់ស្ដែងដល់ពលរដ្ឋបន្ទាប់ពីវាស់វែងពីផលប៉ះពាល់តាមគ្រួសារនីមួយៗលោកថាដីកសិកម្មពួកគាត់ទទួល
ខ្ញុំបូសវីVOD រាយការណ៍ពីខេត្តសៀមរាប ជនជាតិកូរ៉េខាងជើងនៅប្រទេសម៉ាឡេស៊ីបេសកជនរបស់កូរ៉េខាងជើងដែលធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីបានថ្លែងនៅថ្ងៃច័ន្ទនេះថាមិនជឿលើការស៊ើបអង្កេតរបស់នគរបាលម៉ាឡេស៊ីការពីសប្តាហ៍មុនចំពោះឃាតកម្មនៅកូឡាឡាំពួរសម្រាប់លោកគីមជុងណានបងប្រុសរបស់លោកគីមជុងអ៊ុននោះទេអ្នកដែលអាជ្ញាធរម៉ាឡេស៊ីកំណត់ថាជាជនរងគ្រោះឈ្មោះគីមជុងណានោះ ត្រូវបានឯកអគ្គរដ្ឋទូតរបស់កូរ៉េខាងជើងលោកកាំងចុលថ្លែងប្រាប់សារព័ត៌មានថាយោងតាមលិខិតឆ្លងដែនបរិសុទ្ធនោះអាចគ្រាន់តែកំណត់ថាឈ្មោះគីមចុលនេះបើតាមសារព័ត៌មានឆាណែល UAZ លោកថាក្រោយការស្លាប់7ថ្ងៃនៅតែមិនមានភស្តុតាងច្បាស់លាស់មកបញ្ជាក់ហើយលោកថាការស៊ើបអង្កេតរបស់នគរបាលម៉ាឡេស៊ីមិនអាចជឿទុកចិត្តបាននោះទេលោកបញ្ជាក់ថាអ្នកស្លាប់នោះ មានឈ្មោះគីមចុលមិនមែនគីមចុងណានោះទេលោកមិនបានបដិសេធថាសាកសពនោះមិនមែនជាបងប្រុសលោកគីមចុងអ៊ុននោះទេគ្រាន់តែបញ្ជាក់ថាអ្នកស្លាប់នោះឈ្មោះគីមចុលក្រោយហេតុការណ៍ឃាតកម្មនៅព្រលានយន្តហោះអន្តរជាតិនៅកូឡាឡាំពួរកាលពីថ្ងៃច័ន្ទសប្តាហ៍មុននគរបាលរបស់ម៉ាឡេស៊ីបានបញ្ជាក់ថាសាកសពដែលត្រូវបានគេបំពុលស្លាប់ភ្លាមៗនោះឈ្មោះគីមចុងណាមដែលមានឈ្មោះហៅក្រៅគីមចុល ជាបងប្រុសលោកគីមចុងអ៊ុនមេដឹកនាំរបស់កូរ៉េខាងជើងតកតងទៅនឹងបញ្ហាសាកសពនេះខាងរដ្ឋអំណាចទីក្រុងភ្យុងយ៉ាងក៏ធ្លាប់បានដាក់សំណើសុំយកសាកសពទៅកាន់កូរ៉េខាងជើងវិញដែរប៉ុន្តែនគរបាលរបស់ម៉ាឡេស៊ីបញ្ជាក់ថាមិនអាចប្រគល់ឲ្យបាននោះទេគឺរងចាំមានការបញ្ជាក់ពីលក្ខណៈអត្តសញ្ញាណនិងធ្វើតេស្តDNA ជាមុនសិន ព័ត៌មានអន្តរជាតិមួយទៀតពីប្រទេសថៃជុំវិញការប្រជុំមុខដាក់គ្នារវាងអាជ្ញាធរនិងព្រះសង្ឃនៅក្នុងវត្តលេចធ្លោមួយនៅជ័យក្រុងបាងកកព្រះសង្ឃនិងនគរបាលថៃបានប៉ះទង្គិចគ្នានៅថ្ងៃច័ន្ទនេះនៅវត្តកាន់ពុទ្ធសាសនាធំមួយនៅជ័យក្រុងបាងកកនៅពេលដែលកំពុងសមត្ថកិច្ចព្យាយាមសម្រុកចូលទៅក្នុងវត្តដើម្បីឃាត់ព្រះកាយចៅអធិការវត្តដែលមានឥទ្ធិពលមួយអង្គព្រោះអាជ្ញាធរចោទថា ព្រះសង្ឃអង្គនោះជាប់ពាក់ព័ន្ធទៅនឹងការលៀងលុយកខ្វក់ការប្រជុំមុខដាក់គ្នានៅវត្តធម្មកាយដែលជាវត្តធំមួយកំពុងប្រជុំមុខជាមួយរដ្ឋាភិបាលយោធាថៃគឺរដ្ឋាភិបាលយោធាដែលឡើងកាន់អំណាចតាមរយៈការធ្វើរដ្ឋប្រហារកាលពីឆ្នាំ2014កំពុងតែព្យាយាមរំលាយវត្តនេះនគរបាលបាននិយាយថាពួកគេព្យាយាមសម្រុកចូលទៅក្នុងវត្តដើម្បីឃាត់ព្រះកាយចៅអធិការវត្តនេះ គឺព្រះតេជគុណដាម៉ាឆាយូនិងបញ្ជាកុំឲ្យមានហិង្សាជាមួយអ្នកប្រតិបត្តិសាសនាផ្សេងៗនៅទីនោះភាពតានតឹងបានកើតឡើងបួនថ្ងៃមកនេះចាប់តាំងពីរដ្ឋាភិបាលយោធាបានដាក់វត្តនេះស្ថិតនៅក្រោមច្បាប់សឹកហើយបញ្ជាឲ្យកម្លាំងសមត្ថកិច្ចសម្រុកចូលនិងយាមកាមតឹងតែងនៅទីនោះហើយថ្ងៃនេះឈានដល់ការរុញច្រានរវាងព្រះសង្ឃនិងសមត្ថកិច្ច
ទោះយ៉ាងណាសមត្ថកិច្ចថៃនៅមិនទាន់ស្វែងរកព្រះកាយចៅអធិការវត្តនោះឃើញនៅឡើយបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័របានឲ្យដឹងថាការប៉ះទង្គិចគ្នាមួយប្រើនៅព្រឹកថ្ងៃច័ន្ទនេះគឺមិនបណ្ដាលឲ្យមានអ្នករងរបួសធ្ងន់ធ្ងរនោះទេព័ត៌មានអន្តរជាតិចុងក្រោយជុំវិញរបាយការណ៍បង្ហាញថាការជួញដូរអាវុធមានការកើនឡើងនៅលើពិភពលោក ការសិក្សាមួយបានបង្ហាញនៅថ្ងៃច័ន្ទនេះឲ្យដឹងថាការជួញដូរអាវុធមានកម្រិតខ្ពស់បំផុតចាប់តាំងពីសង្គ្រាមត្រជាក់បានបញ្ចប់គឺកើននៅរយៈពេល5ឆ្នាំចុងក្រោយដែលតម្រូវការខ្លាំងនៅមជ្ឈមបូព៌ានិងតាមបណ្ដាប្រទេសនៅអាស៊ីតាមការសិក្សារបស់វិទ្យាស្ថានស្រាវជ្រាវសន្តិភាពអន្តរជាតិមានមូលដ្ឋាននៅប្រទេសស្វីសបានឲ្យដឹងថាចន្លោះឆ្នាំ2012ដល់ឆ្នាំ2016ការនាំចូលអាវុធ នៅតាមបណ្ដាប្រទេសនៅអាស៊ីនិងនៅមជ្ឈមបូព៌ាគឺមានប្រមាណ 43% នៃតម្រូវការអាវុធនៅលើពិភពលោកដែលចំនួននេះកើនដល់ 7.7% បើប្រៀបធៀបទៅនឹងចន្លោះឆ្នាំ 2007 ដល់ឆ្នាំ 2011 នេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP វិទ្យាស្ថាននោះបានបញ្ជាក់ថាការដឹកជញ្ជូនអាវុធជាទ្រង់ទ្រាយធំនៅឆ្នាំ 2012 ដល់ឆ្នាំ 2016 គឺបានកើនដល់ចំនួនខ្ពស់បំផុត នៅក្នុងរយៈពេល 5 ឆ្នាំចុងក្រោយនេះចាប់ពីសង្គ្រាមត្រជាក់បានបញ្ចប់ប្រទេសអារ៉ាប៊ីសាអូឌីតជាប្រទេសធំបំផុតលំដាប់ទី 2 ដែលបាននាំអាវុធចូលនៅលើពិភពលោកនៅក្នុងឆ្នាំ 2012 បន្ទាប់ពីប្រទេសឥណ្ឌាសហរដ្ឋអាមេរិកនៅតែជាប្រទេសធំជាងគេក្នុងការនាំអាវុធចេញគឺមាន 33% បន្ទាប់មកប្រទេសរុស្ស៊ីមាន 23% ចិន 6.2% បារាំង 6% និងអាល្លឺម៉ង់ 5.6% ប្រទេសទាំង 5 នេះបាននាំអាវុធចេញប្រមាណ 75% នៃចរន្តនៃការលក់អាវុធនៅលើពិភពលោកលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com បាទលោកអ្នកស្រាប់ជាទីមិត្តរីកាលពីថ្ងៃទី 31 ខែមករាកន្លងទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានជំរុញទៅសភាឲ្យពិចារណាកែប្រែច្បាប់ស្តីពីគណៈបកនយោបាយកិច្ចចាំចាប់តាំងពីថ្ងៃនោះរហូតមកដល់ថ្ងៃទី 20 ខែកុម្ភៈនេះវាមានរយៈពេលត្រឹមតែ3សប្តាហ៍ប៉ុណ្ណោះដែលវិសោធនកម្មមួយបានកើតឡើងទាំងក្នុងភាពចម្រូងចម្រាស ទោះជាយ៉ាងណាវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះត្រូវបាននាក់តាមដានបញ្ហានយោបាយកម្ពុជាថាត្រូវបានធ្វើឡើងដើម្បីរាំងខ្ទប់នយោបាយរបស់លោកសំរងស៊ីក៏ដូចជាគណៈបកសង្គ្រោះជាតិផងដែរតទៅនេះលោកសូជ័យឥដំនឹងរៀបចំបទវិភាគមួយក្រោមចំណងជើងថារដ្ឋសភាបន្តអនុម័តច្បាប់បែបជិះសេះលែងដៃ ទីបំផុតទៅរដ្ឋសភាដែលមានតែក្រុមតំណាងរាជ66រូបរបស់គណៈបកកណ្ដាលអំណាចបានអនុម័តសំណើកែប្រែច្បាប់ស្តីពីគណៈបកនយោបាយហើយនៅថ្ងៃទី20ខែកុម្ភៈនេះដោយការក្រុងតុកនិងការស្នើឡើងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែន កាលពីថ្ងៃទី31ខែមករាកន្លងមកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើទៅក្រុមតំណាងរាជគណៈបកប្រជាជនកម្ពុជារបស់លោកឲ្យពិចារណាកែប្រែច្បាប់ស្តីពីគណៈបកនយោបាយដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ឲ្យកំណត់ថាអ្នកនយោបាយណាដែលត្រូវបានតុលាការសម្រេចថាមានទោសនោះនិងមិនត្រូវបានអនុញ្ញាតឲ្យឈរឈ្មោះឬកាន់តំណែងជាប្រធាន ឬអនុប្រធានគណៈបកនយោបាយណាមួយនោះឡើយបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងជំរុញបែបនេះបានប្រហែលតែ3សប្តាហ៍ប៉ុណ្ណោះរដ្ឋសភាបានអនុម័តសំណើកែប្រែច្បាប់ស្តីពីគណៈបកនយោបាយដ៏ជំរងចម្រាស់ដោយការក្រុងតុកនៅថ្ងៃទី20ខែកុម្ភៈនេះ រដ្ឋសភាដែលមានតែក្រុមតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាបានអនុម័តលើសេចក្តីកែប្រែច្បាប់ដ៏ជំរងចម្រាស់នេះដោយមិនខ្វល់ពីអវត្តមានរបស់ក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនោះឡើយបើទោះបីជាសំណើកែប្រែច្បាប់នេះមានវិសាលភាពគ្របដណ្ដប់ទៅលើមនុស្សទូទៅក៏ដោយប៉ុន្តែសំណើកែប្រែច្បាប់នេះត្រូវបានគេចាត់ទុកថាជាការពនប៉ងរបស់គណៈបកកណ្ដាលអំណាចដើម្បីរាំងខ្ទប់ផ្លូវនយោបាយរបស់លោកសំរងស៊ីគូប្រជែង
បើយើងពិនិត្យមើលពីដំណើរការនៃការកែប្រែច្បាប់នេះវាមានរយៈពេលត្រឹមតែ3សប្តាហ៍ប៉ុណ្ណោះគិតចាប់ពីថ្ងៃទី 31ខែមករាកន្លងមកនៅពេលលោកហ៊ុនសែនបានថ្លែងជំរុញឲ្យមានការកែប្រែច្បាប់ស្តីពីគណៈបកនយោបាយនេះដំណើរការកែប្រែច្បាប់មួយដ៏លឿនបែបនេះវាជំរុញឲ្យមានការចាប់សួរថាតើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះឆ្លុះបញ្ចាំងឲ្យឃើញនៅម្ដេចអំពីអំណាចរបស់រដ្ឋសភា ជុំវិញបញ្ហានេះនាយកប្រតិបត្តិអង្គការសម្ព័ន្ធភាពដើម្បីសុចរិតភាពនិងគណៈនាយកភាពសង្គមលោកស៊ុនប៊ុនសាក់បានលើកឡើងថាការអនុម័តសំណើការប្រែច្បាប់នេះរបស់រដ្ឋសភាមិនឆ្លុះបញ្ចាំងឲ្យឃើញបន្ថែមទៀតនៅរបបសភានិយមដែលមានតែឈ្មោះដោយលោកថាផ្ទុយទៅវិញស្ថាប័នសភាមានភាពទន់ខ្សោយហើយមិនបានជជែកវែកញែកលើសេចក្តីព្រៀងច្បាប់ឲ្យបានល្អដល់នោះឡើយ សម្រាប់អ្នកជំនាញផ្នែកអភិបាលកិច្ចសង្គមរូបនេះសង្កេតឃើញថាសេចក្តីព្រៀងច្បាប់ជាច្រើនដែលស្នើឡើងដោយរដ្ឋាភិបាលត្រូវបានសភាអនុម័តស្ទើរតែទាំងអស់ដោយមានការកែប្រែតិចតួចប៉ុណ្ណោះ ជាប្រតិបត្តិប្រកាន់របបសភានិយមគឺប្រតិបត្តិដែលមានសភាខ្លាំងមែនទែនតែប៉ុន្តែយើងជារបបសភានិយមមួយដែរប៉ុន្តែសភាយើងយកទៅសោយទៅវិញត្រង់ថានៅពេលដែលរដ្ឋាភិបាលក៏ដាក់សំណើជាទូទៅ គឺគាត់ជាការជជែកជាធម្មតាទេមិនត្រូវមានតានតឹងមិនត្រូវមានការប្រឹងភាចរានគឺតដាក់មកគឺដឹងថាអនុម័តម្ដងសំបីតែក្លមមកយុយចូលចានដូចជាក្រុមប្រមទ័នអីជាដើមដែលបានអនុម័តនៅក្លមមកគឺអ្នកច្បាប់ខ្លះថាសំបីតែស្រែកមួយក៏មិនបានកែបានស្ដីថាសុភានេះគឺមានការទន់ខ្សោយក្នុងការអនុការទ្រុបនិតមួយច្បាប់ដូចជាតដាក់មកគឺទទួលយកការអនុម័តទាំងម្ដងបាទ ក្រៅពីបង្ហាញពីភាពទន់ខ្សោយរបស់រដ្ឋសភាកម្ពុជាការអនុម័តវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះក៏បានជំរុញឲ្យមានមន្ទិលសង្ស័យទៅលើប្រសិទ្ធភាពនិងវិសាលភាពនៃការអនុវត្តផងដែរ ជំវិញមន្ទិលសង្ស័យអំពីប្រសិទ្ធភាពនៃការអនុវត្តនេះនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមលោកសនជ័យបានរំលឹកឡើងវិញពីការបង្កើតច្បាប់ឯកបណ្ឌភាពកាលពីជាង10ឆ្នាំមុនដែលត្រូវបានយកទៅប្រើប្រាស់ប្រឆាំងនឹងសម្ដេចក្រុមព្រះនរោត្តមរណរដ្ឋអតីតប្រធានរដ្ឋសភានិងប្រធានគណៈបកហ៊ុនសែនពេជ្រជាងនេះទៅទៀត អ្នកតាមដានបញ្ហាសង្គមរូបនេះបានបង្ហាញពីក្តីបារម្ភអំពីវិសាលភាពនៃការអនុវត្តច្បាប់នយោបាយបន្ទាប់ពីការកែប្រែដោយមិនមានការពិគ្រោះយោបល់និងធ្វើឡើងក្នុងរយៈពេល បានគេថាវារំលោភសិទ្ធសេរីភាពរបស់បុគ្គលនៅក្នុងការចូលរួមសកម្មភាពនៅក្នុងគណៈបកនយោបាយអញ្ចឹងចំណុចនេះវាជាការបារម្ភមួយហើយថាវានឹងអាចកើតយ៉ាងហ្នឹងថាការមានទោសបទឧក្រិដ្ឋឬក៏បទមិនឆ្មនឹងវាងាយណាស់សម្រាប់កម្ពុជានោះពីព្រោះអីបើយើងមើលទៅលើប្រព័ន្ធតុលាការនិងក៏ពុំសូវមានជំនឿពីមហាជន មិនត្រឹមតែប៉ះពាល់ដល់សិទ្ធិបុគ្គលនិងការបង្ហាញពីដំណើរធាក់ថយក្រោយនៃដំណើរការលទ្ធិប្រជាធិបតេយ្យប៉ុណ្ណោះទេលោកសនជ័យបានលើកឡើងផងដែរពីភាពមិនច្បាស់លាស់នៃពាក្យគន្លឹះមួយចំនួននៅក្នុងច្បាប់នេះដែលមិនត្រូវបានកំណត់ឲ្យបានជាក់លាក់តកតងនឹងបញ្ហាសន្តិសុខជាតិនៅទីនេះគឺធ្វើមើលទៅក្រសួងមហាផ្ទៃហាក់មិនដូចជាមានសិទ្ធិច្រើនសិទ្ធិខ្លាំងក្លាអំណាចពេញដៃនៅក្នុងការផ្អាកការពារនយោបាយ ទៅដល់ស្ដឹងទៅតុលាការដើម្បីរំលាយគណៈបកមួយចោលក្នុងករណីមានហោះធ្ងន់ធ្ងរហើយដែលថាដែលតាមប៉ះពាល់អសន្តិសុខរដ្ឋហើយមានការញុះញង់មានការបែកបាក់ជាតិសម្រាប់ពាក្យនៅក្នុង legal term នៅក្នុងប៉ះពាល់អសន្តិសុខជាតិនេះនៅប្រទេសវាពាក្យហ្នឹងវាពិបាកនឹងរកនិយមន័យណាស់យកមកដាក់ បើទោះបីជាការអនុវត្តជាក់ស្ដែងនៃច្បាប់នេះស្ថិតក្នុងភាពមិនទិលសង្ស័យថាតើនឹងត្រូវគេយកទៅអនុវត្តយ៉ាងណានោះប៉ុន្តែសម្រាប់នាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកព្រៀបកុលយល់ថាវិសោធនកម្មច្បាប់នេះនឹងមានវិសាលភាពគ្របដណ្ដប់លើមនុស្សឬគណៈបកនយោបាយទូទៅបន្ទាប់ពីវាបានចូលជាធរមាន ទោះជាយ៉ាងណាបន្ទាប់ពីច្បាប់ឬវិសោធនកម្មត្រូវបានធ្វើឡើងក្នុងស្ថានភាពដ៏ចម្រូងចម្រាសនិងស្ថិតក្រោមការរិះគន់បែបនេះលោកព្រៀបកុលចង់ឃើញនីតិវិធីនៃការធ្វើច្បាប់ដែលអាចនឹងចង្អុលទិសដៅអំពីរបៀបតាក់តែងច្បាប់ដោយទៅនឹងបណ្ដាប្រទេសជឿនលឿនដទៃទៀតខ្ញុំសូជាដំ VOD ភ្នំពេញ
Lúc nè, ai phát đọc bộ đồng miễn mà căn VOD, tam tù được sạp lễ. Sôn cây sập bí, cây sập bí, đọc rộng bún, sôn bí, nâng sốt học sấp, hà sấp, hà sấp, nâng hát sập. បាទលោកអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញរដ្ឋសភាកម្ពុជាបានអនុម័តច្បាប់ស្ដីពីគណៈបញ្ញយោបាយដែលរងការរិះគន់និងជំរងចម្រាស់ដោយគ្មានវត្តមានគណៈបកប្រឆាំងចូលរួមនៅព្រឹកថ្ងៃនេះការកែច្បាប់ស្ដីពីគណៈបញ្ញយោបាយនេះត្រូវបានគ្រប់គ្រងដោយសមាជិកសភាមកពីគណៈបពាជិជនកម្ពុជា 66 ឬ 66សំឡេងដែលចូលរួមកិច្ចប្រជុំ แน่นอนปีรัฐสภาลูกเล่นไปล่องมีนตสาธาฉบับนี้บานแจ้งเจียการประยับให้รัฐสภาหนึ่งบรรจุนเตอร์การประสิทธิ์ในไทยดาดานี้ฟองได้จมปูอวตมีนระบอบคณะปะประช้างขนงกับประชุมอนามัตินี้ลูกเล่นไปล่องบานอ่างท่าคณะปะนี้ขมิ้นเจตนาในขนงการสันติยิ่งมวยในคณะปะการอำนาจนั่งบังการพฤติการดำใบเกณฑ์จำนวนนโยบาย គណៈប្រជាឆាំងបញ្ជាចំហថាមូលហេតុដែលតំណាងរាស្ត្របស់ខ្លួនបញ្ចូលប្រជុំសភាដើម្បីកែច្បាប់គណៈបណ្ឌិតយោបាយតាមការស្នើសុំរបស់បកកណ្ដាលអំណាចនោះដោយថាការកែច្បាប់នោះនឹងបង្កឲ្យបែកបាក់ជាតិធ្ងន់ធ្ងរនិងផ្ទុយនឹងរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញបានចែងថាកម្ពុជាអនុវត្តគោលនយោបាយប្រជាធិបតេយ្យសេរីភូពៈក៏មិនតែអ្នកខ្លោមមើលនឹងតាមដានសង្គមនិងអ្នកនយោបាយជាច្រើនបានចាត់ទុកថា ការកែច្បាប់ថ្មីនេះនឹងនាំឲ្យកម្ពុជាទៅរករបបឯកបក្សទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបពាជនកម្ពុជាលោកសុកអេសានបានច្រានចោលការលើកឡើងនេះមន្ត្រីជាន់ខ្ពស់គណៈបពាជនកម្ពុជាលោកជាមយាបកំពុងតែសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យមួយនៅក្នុងរាជធានីភ្នំពេញដោយសារតែមានជំងឺដាច់សរសៃខួរក្បាលនេះបើតាមអ្នកនាំពាក្យរបស់រដ្ឋសភា បាទលោកនាងស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាទញឹមសុខននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា